តើមីរៈដែលយើងចាប់អរអល់ដែលយើងលើកមកហ្នឹងតើមានប្រមាណប្រភេទដែរណាសូមនិមន្តបន្តក្រាសូមអរគុណចំពោះព្រះអង្គគ្រូសាជាថ្មីចឹងតេតោជាមួយនឹងមីដែលយើងប្រែថាគ្រឿងរារាំងឬក៏គ្រឿងបៀតបៀនហើយខ្ញុំបណ្ណាក៏សូមបញ្ជាក់បន្តិចផងដែរថាតើរារាំងអីបៀតបៀនអីឬក៏សម្រាប់អ្វីចឹងមីរៈនៅក្នុងទីនេះគឺសំដៅទៅលើដំណើរជាគ្រឿងរារាំងគឺរារាំងទៅដល់ញាតិញោមជាពុទ្ធបរិស័ទក៏ដូចជាបករណាគុណម្ចាស់គ្រប់ព្រះអង្គទាំងអស់មិនឲ្យញាតិញោមមានឱកាសនៅក្នុងការធ្វើនៅសេចក្តីល្អបានតែយើងហៅថាមិនឲ្យមានឱកាសឬក៏មិនមានឲ្យពេលវេលាណាសមរម្យនៅក្នុងការបំពេញបុណ្យបំពេញកុសលនេះគឺមានន័យថារារាំងគឺរារាំងនៅកុសលតែម្ដងញាតិញោមរារាំងមិនឲ្យយើងធ្វើនៅសេចក្តីល្អបានទេលោកឲ្យឈ្មោះថាមីដែលអត្ថន័យថារារាំងហើយរីឯសម្រាប់នឹងឬក៏ធ្វើឲ្យយើងស្លាប់នឹងក៏ដូចគ្នាដែរញាតិញោមគឺសម្រាប់មានន័យថាសម្រាប់នៅឱកាសនៃការធ្វើល្អឬក៏សម្រាប់នៅបុណ្យនៅកុសលរបស់យើងមិនឲ្យយើងធ្វើបានហើយកាលណាបើសម្រាប់បុណ្យហើយមានន័យថាបុគ្គលនោះឯងមិនមានឱកាសនៅក្នុងការបំពេញបុណ្យហើយក៏មិនមានឱកាសនៅក្នុងការធ្វើនៅសេចក្តីល្អផ្សេងៗបែរដែរហើយជារួមមីរៈនេះនៅក្នុងព្រះពុទ្ធសាសនាដែលមានតាមគម្ពីរគោលអាងក៏ដូចជាមានព្រះសម្មាសម្ពុទ្ធជាអធិបតីដែលព្រះអង្គគ្រូឬក៏ព្រះអង្គបានសម្ដែងមកឃើញថាមាន5យ៉ាងមាន5យ៉ាងទី1គឺតកតោទៅនឹងខន្ធមារខន្ធមារប្រែថាមារគឺខន្ធហើយទី2កិលេសមារមារគឺគ្រឿងសៅមងផ្សេងៗទី3អភិសង្ខារមារមារបានដល់បុណ្យនឹងបាបបានដល់បុណ្យនឹងបាបហើយទី4មជ្ឈមារមារគឺសេចក្តីស្លាប់ដែលតែងតែមានដល់ញាតិញោមពុទ្ធបរិស័ទប្រុសស្រីគ្រប់រូបទាំងអស់យើងក៏ធ្លាប់បានឃើញគ្រប់គ្នាដែរគ្មានបុគ្គលណាមួយអាចគេចផុតអំពីសេចក្តីស្លាប់បានទេអញ្ចឹងការស្លាប់នេះក៏លោកហៅថាមារមួយដែរដែលបៀតបៀនមនុស្សយើងនឹងមិនឲ្យមានឱកាសនៅក្នុងការរស់បន្តរីឯចំណុចទី5លោកសម្ដែងថាទេវបុត្រមារទេវបុត្រនឹងគឺសំដៅទៅលើពពួកទេវបុត្រទាំងឯងទេវបុត្រនឹងក៏យើងហៅសាមញ្ញយើងអាចយល់ថាជាទេវតាប៉ុន្តែពិតទៅអត់ទេទេវតាហ្នឹងគឺសំដៅទៅលើតួអង្គស្រីរីឯទេវបុត្រហ្នឹងគឺសំដៅទៅលើអ្នកមានបុណ្យអ្នកមានកុសលច្រើនដែរប៉ុន្តែកើតទៅជាមនុស្សប្រុសហ្នឹងទី5គឺទេវបុត្រមារបានន័យថាគ្រឿងរារាំងគឺទេវបុត្រចឹងជារួមមកវិញមាននៅក្នុងព្រះពុទ្ធសាសនាដែលព្រះអង្គគ្រូបានលើកឡើងជាប្រធានបទមានចំនួន5យ៉ាងនេះចឹងខ្ញុំក៏ណាសូមចូលរួមប៉ុណ្ណឹងចោះឲ្យខុសត្រូវយ៉ាងណាក៏សូមប្រគេនព្រះអង្គគ្រូព្រះមេត្តាជួយសម្របសម្រួលសូមអរគុណ